យកមកលេងឯងបូករួមជាមួយនឹងលោកលីតានេះខោនធើទៅលើណាតាន់សុតហ្មងម៉ែអញ្ចឹងណាតាន់បើសិនថាបើជាមួយនឹងអាលីមេតលេងមកជាមួយនឹងឡាក់ភីកចុងក្រោយរបស់ MP The King ក្រុមការភីកលីង Steel Set Run Team ជាមួយនឹងដើរស្ដើងចាក់ចូលបានជ្រៅព្រៀបលៀងជាមួយនឹងលីងកម្ពុជាដែរទីតែកណ្ដាលគេពេលមិញគឺខ្ញុំមាន 20% តែកាន់ជីនតែយ៉ាងណាវិញនៅតែជាលីងនេះគ្នាបងដែរប៉ុន្តែជាមួយនឹងឡូលីតាជាហេរ៉ូមួយដែលអ្នកទាំងអស់គ្នាអាចនឹងផ្លេចផាសឺរបស់វានៅក្នុងផាច់ថ្មីការដាក់ឈាមសរបស់វាទីជាងផាច់ចាស់240ឈាមសល់តែ960ទេប៉ុន្តែអីដែលចំណេញសម្រាប់ឡូលីតាគឺស្គីលទី2របស់វាបាក់ឌីមេកហ្នឹងមិនមែនសូជោឡងទៅវិញចឹងនឹងកាចខ្លាំងមែនតើជាមួយនឹងឈៀររបស់ឡូលីតាមីនេះប៉ុន្តែឡូលីតាគឺត្រូវប្រយ័ត្នរបស់4មុខនៅក្នុងហ្គេមនេះនុកអាប់របស់វៃសនានុកអាប់របស់ម៉ាធៀដានុកអាប់របស់យូសុងនិងជួនកកគឺសិនតែបដាច់ឈៀររបស់គាត់បានទាំងអស់ហ្គេមនេះបើសិនជាហ្វីលីកធ្វើបានល្អយកតែជួនកកជួនផាំងដាច់ឈៀរយកមកហ្គេមនេះខ្ញុំអត់ប៉ឹងអាខែស្គីទី2បាទបាទហ្គេមនេះខ្ញុំអត់ប៉ឹងទេថាស៊ីសុនគាត់ត្រូវការដល់លីងអ្វីដែលខ្ញុំគិតថាគាត់មានជាមួយនឹងប្រភេទរ៉ូម៉ាជីណាគាត់ប្រកាសជាយកប្រភេទអារ៉ូបើសិនជាដាមេចប្រភេទអាស៊ីននឹងយកអាហេរ៉ូគីគីចូលទៅបាទដោយអាផ្លង់មិនໃຫយជីនទៅគាត់អាចតែការជួយជាមួយនឹងម៉ាទីទឹកគីដើម្បីការខំអត់ទេបើគាត់ថាលីងគួរទៅហាងឌីរ៉ូអ្នកយកវិញមិនហ្នឹងហេរ៉ូដែលខ្ញុំគិតមួយទៀតគឺអាល់ម៉ុនដែលចូលទៅគីដើម្បីការវាយជាមួយរបស់គាត់បាទតែយ៉ាងណាមកយើងស្វាគមន៍មកជាមួយនឹងការប្រកួតហ្គេមទី2 Grand Final ឌីរ៉ូជិតប៉ាជាមួយនឹង CEO ស៊ុនជួយនឹងការបាល់ឆានាំមកនៅជាមួយនឹងវត្តមានលីងជាលើកទី2នៃ MP ដែលគិតក្នុងការ perform ក្នុងការប្រកួត MP របស់យើងដែលចុងក្រោយគឺយើងបានធ្វើការឃើញគាត់ perform ពេលដែលគាត់បាល់ជាមួយនឹង Pro Esport នៅ Regular Season បាទចាំងភ្លៀងជាមួយនឹងអាយ៉ាបាទជាមួយនឹងការដេញវាយដូចគ្នាមិនណាបាទសម្រាប់គាត់ប៉ុន្តែអត់អីទេបាទចឹងក៏ភ្លេចបង្កើនធម៌ពលនៃការទស្សនារបស់យើងជាមួយនឹងម្ចាស់ដែលកំពុងតែកាន់ Sting របស់មីនេះក៏នៅខាងក្រោយដូចគ្នាផងដែរជាមួយនឹងបងជីដាវីតបាទចឹងភ្លេចជាមួយនឹង Sting for Kill ដូចគ្នាអាយ៉ាបាទជាមួយនឹងការដេញវាយតែម្ដងគណៈពេលនេះបងស៊ីនៅធ្វើការដើម្បីតែការរំខានទៅកាន់កណ្ដាលសារដើម្បីតែចាក់ចេញពី MP ដូចគ្នាគឺច្រើនមែនតើជាមួយនឹងផេតរ៉ូតចាំងក្លាដែលលីងបច្ចុប្បន្ននេះគឺគេមិនបៀលជាមួយនឹង Attack Speed ដើម្បីតែការ perform តិចទេគឺគេ focus ជាមួយនឹង Critical Damage និង Charge ហើយនឹង focus ជាមួយនឹង Physical Damage ជាពិសេស Physical Penetration ដើម្បីធ្វើការវាយនៅក្នុង Early Game ក៏ដូចជា Late Game គណៈពេលដែលលីងនៅក្នុងផាច់ថ្មីគឺមាន Attack Speed Ratio តែ 40% តែប៉ុណ្ណោះអញ្ចឹងព្រៀបព្រៀមគឺគាត់ពាក់របស់ដែលបោះ Attack Speed បាន 100% គាត់បានតែ 40% ទេ Attack Speed របស់គាត់គឺតិចមែនតើប៉ុន្តែ Skill ទី2របស់គាត់គឺឈឺតែគេបានដក Energy ប្រើ5ប៉ុន្តែយ៉ាងណាវិញគឺជាមួយនឹង Skill ទី2អត់សូវឈឺដូចអត់សូវប្រើជាមួយនឹង Damage ច្រើននេះគ្នាមានតែច្រើនបាទនេះគឺហេតុផលមួយដែលគាត់ធ្វើការភីកយកជាមួយនឹងលីងលេងជាមួយនឹងមេពេញពេញតែម្ដងជួយការចូលទៅដល់សុំគេវាយកណ្ដាលសា And then រុនទៀតដល់ Sing First Blood ដល់ហើយ3-4ប៉ាំងប្រយឡើងលើជាគ្មានបញ្ហាណាគេមិនអាចទៅការវាយជាមួយនឹង MP The King បានដែរសុំលេងស្រីហោនៅក្នុងហោរបស់យើងដែរហោ MP The King គឺសឹងតែបាយហោហើយបាទចាំរៀបរៀងជាមួយនឹងហ្គេមនេះយើងជាមួយការ perform របស់ពួកគាត់ទាំងនេះបាទនិយាយអាយ៉ាអាយ៉ាយ៉ាជាមួយនឹងការចូលទៅដល់ចង់វាយមួយស្មើតែ Mickey នៅជាលងបានហើយបងស៊ីមកប្រកាសជាការចូលទៅសុំគេវាយ Mickey យកបានមួយ Mickey Mickey ពីសូឡូមែនតើអូហូយជាមួយនឹងការយកបាន Picker ពី Season នៅ Early Game ប៉ុន្តែជាមួយនឹងវត្តមានរបស់ Turtle បាទជាមួយនឹងវត្តមានធូលអាចធ្វើការបោកដើម្បីការវាយទេប៉ុន្តែគ្មានការត្រីយកបានជាមួយ Turtle អាចចាញ់ Philip តែម្ដងតែស្របពេលដែល CCMU លោលើក្បាលរបស់ Philip តែម្ដងដើម្បីការចូលវាយប៉ុន្តែសញ្ញាព្រួយនឹងធ្វើការលោតចូលមកជាមួយនឹង Angela របស់ IQ ក្រុមធ្វើការចូល Channel ក្បាលហ្នឹងគណៈពី IQ ចូល Shadow Shadow ដេញខួងជាមួយនឹង You ដេញវាយវាយបាយ Passive វាយបាយ Soul ដើម្បីការឡើងជាវិញតែជាមួយនឹង Village មិនទាន់បាយ Soul ទេគណៈពីក៏អស់ឈាមច្រើនទៀតធ្វើការដល់ថយវិញមិនអាចទៅកាន់នៅតទៀតបានបាទអញ្ចឹងហ្គេមនេះគឺជាហ្គេមដែលកាត់តស្គីលគ្នាតែវិញតែមកថ្មីតែមកអញ្ចឹងជាមួយនឹងអ្នកគ្នាផងដែរភាពលៀមជាមួយនឹងស៊ីលរបស់ឡូលីតាហ្គេមនេះខ្ញុំកំពុងតែចាំមកទីគ្នាថាគាត់បើកបានដែរទេព្រោះនៅក្នុងធីមហ្វាយនេះគឺមាន knock up ដល់ទៅ5អ្នកពេញ4អ្នកពេញនិយាយថាអត់មានតែ knock up របស់សូលទេហើយនៅបើស្គីលដែលស្រួយ counter ផងនោះគឺជន់កក
ឈន់កោរបស់យូសងគឺឈន់បដាច់អាខែលការពារនឹងយកមកអញ្ចឹងយកដឹងនេះគ្នាជាមួយនឹងហ្គេមនេះតានមានការវាយកំតិចឈៀលរបស់ខាដេនសាក្នុងរូបភាពអីដូចគ្នាខណៈពេលដែលមើលជាមួយនឹងហ្គេមនេះចាំងកលើតុលចាំងកលើលីងនៅក្នុង RT ក៏ free retribution អមមានអាចចាប់គាត់បានទេគូនវាក៏មានកវីអាចទីយកអីមញូនដើម្បី retrib ដូចគ្នាអញ្ចឹងហ្គេមនេះគឺជាហ្គេមដែលអត់មានអាគេអណ້ອຍការ retrib ណាទឹកដៃតុលទឹកដៃអញ្ចឹងយើងជួយអរគ្នាថាការ retrib ទឹកដៃតុលទឹកដៃរវាង hero ទាំងពីរនេះតើអ្នកណានឹងចូលបានជាមួយនឹង objective បាទសម្រាប់ roaming គឺគាត់មានជាមួយនឹង first ម្យ៉ាងម្នាក់ដូចគ្នាដែរសម្រាប់គាត់នៅពេលដែលគាត់បានអត្តមេគឺគាត់ចំណេញបើគាត់ប្រាប់ជាមួយអត្តមេត្រូវប៉ុន្តែបើសិនកាដេនសាគាត់ពេលគាត់អំឡងក្នុងការបើកអត្តមេនោះសមាជិករបស់ខាងក្រុម season ជាមួយនឹង boxy គាត់អាចត្រូវការតង់ទីញណាគេដើម្បីត្រូវការសម្បាយជាមួយនឹង wiki បាន free ស្របពេលដែលកាដេនសាចំណាយពេលវេលាដើម្បីត្រូវការបើកជាមួយនឹងអត្តមេហ្នឹងតែតើគាត់ថាមីងនៅឆ្ងាយហើយចាំដាក់ alt flick ព្រោះសំបីតា boxy ខ្លួនឯងនឹងអាចបុក knock up ដាច់ alt របស់កាដេនសាតែផុសថ្មីរបស់ lolita គឺគេឲ្យមួយ alt គឺដឹងតែ stun ហ្នឹងតែគាត់ថាតាមរយៈពេលវែងឬក៏ខ្លីអាស្រ័យទៅលើការយៀក្លៀកនៅក្នុងការដាក់អាលទីរបស់គាត់អញ្ចឹងនៅពេលដែលគាត់យៀក្លៀកដាក់អាលទីពេលហ្នឹងបើសិនជាគេណុកអាប់បដាច់នៅពេលណាគឺវាក៏ស្តាន់ដែរតែខ្លីឬវែងតាមហ្នឹងអញ្ចឹងវាអាចកាត់តឲ្យអត់ស្តាន់ហ្មងណាតែគ្រាន់តែស្តាន់ខ្លីឬវែងទៅតាមហ្នឹងបាទអញ្ចឹងជាមួយនឹងហេរ៉ូហ្នឹងក៏នៅតែអាចនិយាយតាមម្យ៉ាងម្នាក់ជាមួយនឹងធីមហ្វាយខាងក្រោយហើយយកជាមើលថាកំបោជាមួយនឹង flick របស់គាត់នឹងអាច cover គ្នារបស់គាត់បានដែរទេ Angela CC ពី Shadow នឹងវត្តមានរបស់ Aiki គឺកំពុងតែល្បីខ្លាំងមែនទែនក្នុង playoff តែយើងជាមួយនេះគ្នាថាការ perform របស់គាត់នឹងនាំមកបន្ទុកជូនគ្នារបស់គាត់បានដែរទេពី Dero Legend បាទវត្តមានទូទាត់ចាប់បានស្ថានក្នុងការបើកមុខរៀងខ្លួនទាំងនោះជាមួយនឹងការ Ultimate Immune 2 Boxy តង់ជួយសម័យលោតចូលទៅដល់លេងវាយគប់ជាមួយនឹង Ultimate PVK ដើម្បីការលេងវាយខ្នាត Military យកបានជាមួយនឹង Lord of the ជាមួយនឹងទូទាត់ Lord of the Boxy គេជាមួយនឹង MP ធៀលដល់ដេញចាក់យកបានជាមួយនឹងមកគេទៅលេងនេះគេទៅពេលនេះយើងបើ Feeling នេះបានអ្នកក្រៅទាំងនោះតែអ្នកមកនៅតែដេញវាយខ្នាតពេលយើងបើ PVK វាយដាច់កង់ហើយជាមួយនឹង Gate គេមិនដាច់ចូលលងមែនទេអំពីគីងមកដល់គប់ជាមួយនឹង skill ចាប់បដាវាយតទៀតគ្នាខ្នាតពេលនេះមកជាមួយនឹង Felix គាត់ធោះអន្តរាគមន៍តទៅទៀតតែយើងលើមកជាមួយនឹង Vicky មានការចាប់បាយគ្នាខ្នាតពេលកដែនសាអន្តរាគមន៍ចាក់ដូននៅក្បែរនឹងទូជាមួយនឹង skill ដើម្បីការជួយ Pira នៅតែអាចធ្វើការដកថយបានពី Vicky បាទចឹងពេលជាមួយនឹងការប៉ះគ្នា153មួយនេះ Bank step ធ្វើបានល្អដូចគ្នាប៉ុន្តែ front line គឺមានការដោខ iel គ្នាមួយទៅមួយអីតែប៉ុណ្ណោះប៉ុន្តែជាមួយ objective គឺមានការយកឲ្យដាស់ចេញដូចគ្នាប៉ុន្តែអីដែលយើងអញ្ចឹងអូបាទជាមួយនឹង Vicky passive របស់ Moscow អាចការគប់ធ្លុះគណៈពេលដែល passive របស់ Nathan ក៏បាញ់ទៅធ្លុះអ្នកក្រោយដូចគ្នាបាទយ៉ាងណាវិញយើងស្គាល់ឃើញ Dero Legend យកជាមួយនឹង Lilia Golan ដាស់ជាមួយនឹង Nathan ចឹងយកដឹងនេះគ្នាថ្ងៃនេះគឺគាត់ចង់ជាមួយនឹង Moscow នេះទេចង់គំនិតជាមួយនឹងការ scan ដើម្បីទទួលបានជាមួយនឹង skin epic ជាមួយនឹងគុជបាទជាមួយនឹងរាជសីដែលជាស្ដេចសីហៈស្ដេចសឹងឬក៏ស្ដេចជាមួយនឹងចតុលបាទតំណាងឲ្យធាតុឈ្មោះគ្រប់ក្រងនៅលើដីនៃត្រកូលសុរិយវង្សដូចគ្នាចង់គំនិតជាមួយនឹងរាជសីជាស្ដេចសត្វនៅប្រៃហៅបាទអញ្ចឹងកុំភ្លេចដូចគ្នាជាមួយអូប៉មសូនទទួលបានជាមួយនឹងការវាយបដាច់ប៉ុនដូចគ្នាប៉ុន្តែខាងក្រោមអត់បញ្ហាទេអញ្ចឹងឲ្យដែលសំខាន់ជាមួយនឹង face off ចាក់ Golden Tall Golden ណា late game គឺជាមួយនឹង Muscle បើវាយណាតានទីដេសាណាតានអាចពាក់ Win Nature ដែលអាចទប់ damage របស់ Muscle ឲ្យវាយទៅវិញជា damage magic អញ្ចឹងចាំងតែមកន្លែងនឹងតិចចឹងចាំមើលថា Muscle game នេះអាច solo kill ទៅលើ soul បានដែរទេនៅ late game បាទជាមួយនឹង game នេះគណៈពេលដែលយើងមើលជាមួយនឹង stand គ្រប់យ៉ាងបើសិនជាដាក់ត្រូវ soul soul ក៏មានជួយជួយ fight ដើម្បីទៅការ counter មកវិញនេះគឺណែអាប់ដែរយើងមើលឃើញតែគឺរំពឹងតែជាមួយនឹង cadence តាមតែប៉ុណ្ណោះដើម្បីទៅការលើកស៊ីដើម្បីទៅការ cover ជាមួយនឹងរំមេដែលចេញមកពី soul ឲ្យបានកាន់តែច្រើនកាន់តែល្អដើម្បីទៅការជួយ team fight ទៅកាន់គ្នាគាត់ដើម្បីទៅការជួយឆ្នៃក្នុង team fight តែនៅពេលដែល team fight ផ្លេចខ្លួនខ្ញុំតែងសង្កេតឃើញថា Vicky គឺគាត់អត់មានខ្លាំងណាគេទេបើសិនជាអាកាឡាដែលគាត់ត្រូវវាយបានមួយដោមួយក៏គាត់ត្រូវធ្វើការបដូរជាមួយនឹង ATP Arrival តដូចគ្នាដែរបាទគាត់ហើយ game នេះក៏មានជាមួយនឹងអាវុធមកពីមួយទៀតមកនៅគឺជាមួយនឹង shield របស់ Lolita ហ្នឹងបើសិនគាត់បើកបានល្អ long damage ណាស់តាមទៅនោះ long mob គ្នារបស់ C0 ពេលហ្នឹងតែបើសិនជាមានអ្នក counter shield ហ្នឹងអាចនឹង long ខ្លួនពី damage របស់ Soul ដូចគ្នាបាទ
យ៉ាយ៉ាងណាមិញក៏លេចមើលវត្តមាន Total ទី3គណៈពេលបុកស៊ីបាំង map ឃើញលីនរំខានទៅកាន់លីនរបស់ Rin Mori 3គណៈពេលក៏លើមើលជាមួយនឹងការចូលខ្លួនពី Shadow មកឲ្យបាត់ដៃគូដៃកង់ដៃគូមិនស្មោះត្រង់ដោះដៃកង់វាយដៃគូយើងក៏លេចទៅជាមួយនឹងការចូលដល់ចូលខ្លួនដើម្បីទៅការវាយទៅកាន់ជាមួយនឹង Boxy អានបែបដល់ឲ្យភ្លឹកកំាំងចំណេញមែនទេជាមួយនឹងការបោកបដាយូតែនៅទៅកាន់ Boxy ឡប់ទៅជាមួយនឹង Shadow ជាមួយការនេះបានទៀតទៅដល់ដៃលេចមើលជាមួយ AP ដើម្បីច្រាមទេបាត់អីគ្នាចាក់ដៃយូតែនៅទៅកាន់កេនសាគប់អត្តមេតមកគណៈពេលចូលទៅគណៈពេលយើងលើមើលជាមួយនឹង IQ ក៏ជាទីធ្វើការសន្តិការសង្គ្រាមយកបានមកលាប់គ្នាទៅដល់ពីស្រាសុយតែយកបានជាមួយ AP វិញមានគ្នាណាល្អមែនទេបន្តែនេះមកក្រោយជាមួយនឹង Vicky មិនអាចទៅការ Solo Kill ជាមួយនឹង Nathan របស់ Soba នេះគណៈពេលមួយបឺតមួយឆ្កែយូយូយូតែមានការបឺតជាមួយទៀតគណៈពេល Feeling រៀងមានតែមជាងជាមួយនឹង Game នេះអាយ៉ាបាត់បង MP គណៈពេលទៅ Total នេះអាចទៅការវាយដែរទេបន្តែគេមកជាមួយ Duro ក៏ Slow ឈាមខ្លាំងមែនទេបាទគឺជា Nathan មិនគឺក៏មាន RT ទេក៏មានតែ Purify នោះទេទៅទៅវិញ Vicky ម្ដងមាន Spy Violet មានមួយឈុតអូអូទៅទៀតហើយបាទជាមួយដៃគូដៃកងម្ដងទៀតគណៈពេលទៅ Box CG អ្នករោគសពៀតមិញនេះគ្នាណែតែក៏នឹងធ្វើការវាយទេក្នុងពេលដែលយើងលើជាមួយនឹង Jungler ទាំង2ក៏បានធ្វើការ Respond មកដូចគ្នាតើ Total នេះអញធ្វើការវាយឬមួយក៏ Hold ដើម្បីឲ្យកាត់វត្តមានឡោតែម្ដងអាចនឹងកាត់ឡោដូចគ្នាដែលសារតែម្ដងនាទីទី8នេះគ្នាណែតែកន្លែងដែលជាមួយនឹង Vicky ទៅ Solo Kill Solo 3មីនេះអូអូទៅអាយ៉ាជាមួយនឹង Shadow មកតង់មីដាច់តែម្ដង Shadow គេនេះរៀងផុយមែនតើមកជាមួយនឹងគាត់បន្តពីអត់មាន Spy Long បាទយ៉ាងណាមិញវត្តមាន Total មានការចាប់ដងវាយតែម្ដង Boxy កំពុងតែការហៅម៉ែក្រាប់ទៅយាជាមួយនឹងអានមានម៉ាំងចង់តាន់ឬទេវ៉ាវខកនេះមួយល្បែងទីទីឈ្នះក្រាប់ទៅអំពីរគីត្រឲ្យទៅតាស៊ីងស៊ីងស៊ីងសេចាក់មួយម៉ាំងដេញបាយជាមួយនឹងកេដេនសាយកបានកេដេនសាមួយតែម្ដងពីក្រាប់ពីលីងនឹងវាយតទៀតតែម្ដងទៅកាន់ Shadow គាត់យកលីងបន្តយកលីងជាមួយនឹង IQ ត្រូវបានជាមួយ Feeling នឹងវាយតទៀតក្រាប់ពីម្ដងទៅកាយកបានឃៀនតទៀតតែមានការដាច់ចាតទៀតបន្តយកលីងមើលជាមួយនឹងផ្លូវ Top Lane មានការលួចទៀតតែម្ដងពី Vicky អត់មានខ្វល់ខ្វាយអ្វីទាំងអស់លួចទៅទៀតសុទ្ធតែម្ដងបាទជាមួយនឹងកណៃបៃមីនីដែលសាតអូសឺធីមហ្វាយនេះគ្នាចឹងចុងក្រោយនៅតែជាមួយនឹងសាតអូមីនីមានការយកបានជាមួយនឹងវត្តមានរបស់ Peter King ឆរិត្រីយ៉ាងសង្ហាផងដែរបាទជាពិសេសតែម្ដងគឺជាមួយនឹងធីមហ្វាយបៃមីនីគឺខ្ញុំចង់ shout out ទៅដល់ការលេខថាការគ្នាដល់ PC 0ក៏នៅតែគ្នាបកគាត់មកជឿតតែគាត់អត់ខ្វល់ទេក៏ឆោលើថ្មចាំរិត្រីចឹងទៅពេលដែលគាត់រិត្រីបានភ្លាមគ្នាបកគាត់ក៏បានមកដល់នេះគ្នាធីមហ្វាយក៏នៅតែអាចបើកបានតែមិនយើងដាក់ credit ឲ្យចោះទៅសំ Peter King គឺបងមួយ level តែកាន់លីនដូចគ្នាចាំជាមួយនឹងឆរិត្រីបើឆាតបៃមីនីគឺជារន្ធត់ខ្លាំងមែនទែនសម្រាប់អ្នកទាំងពីរនេះគ្នាអញ្ចឹងជាមួយនឹងខៀល7តូននឹង4 goal លើ 1.5 k goal នេះគ្នាបាទបាទអញ្ចឹងយើងក៏លេងមើលជាមួយនឹង item របស់Vicky បាទ Vicky ក៏ goal ច្រើនជាងនេះទៀត soul ទៀតបាទព្រោះដោយសារ game មួយនេះគាត់រៀងយក threat បានច្រើនហើយអ្វីដែលសំខាន់នៅក្នុង game មួយនេះបើសិនជាគាត់ចេញជាមួយនឹង win on nature ខ្ញុំជឿថា link អាចនឹងប្របាក់នៅក្នុងការ solo kill ទៅលើ Vicky ផងដែរបាទតែបើ win on nature ទៅបានតែ link តែយ៉ាងដូចនេះគ្នាព្រោះដោយសារគាត់អ្នកអូទៀះអញ្ចឹង link អាចទៅយ៉ាព្រោះដោយសារគាត់អូទៀះអញ្ចឹងគាត់ត្រូវការយកជាមួយនឹង win on nature មួយបាទអញ្ចឹង game មួយនេះរៀងចាញ់តែមតិចនៅពេលដែល goal land ទល់ goal land ជាមួយ stun របស់គប់ចកស្ដានរបស់ Vicky មាន purify កាត់តពី soul spy វាយលឿនក៏ដោយទៅ winnature ហើយអត់បើពាក់ winnature វិញកំណាច់ទៅបានអូអូតើខាងលើដេញវាយបុក4គណៈពេលលីនហ្គេមនេះគឺគាត់ពាក់តាន់ទេជាមួយនឹងហ្គេមនេះជាមួយនឹងលីនមិញគឺគាត់ចាញ់ goal ទៅកាន់ MP King ហូតដល់ជិត 2k goal MP King ហ្គេមនេះគាត់ជាអង្ការអូជាមួយនឹង land របស់គាត់មិនចាញ់ជាមួយនឹងវត្តមានរបស់ Vicky ទេប៉ុន្តែតតងតែម្យ៉ាងទេគណៈពេលដែលយើងឡើង MP King គឺគាត់ត្រូវការប្រើប្រាស់ជាមួយនឹង energy ក្នុងស៊ីទី1ដើម្បីត្រូវការហោះឲ្យចូលទៅដល់ team fight នៅពេលដែលគាត់ចូលទៅដល់ team fight អាចនឹងស្ទើ energy ប៉ុន្តែមួយវិញទៀតសម្រាប់ Vicky គឺគាត់ត្រូវការអូជាមួយនឹងផ្ទះបានគណៈពេលដែលក្នុង team fight គឺគាត់គប់អត្តមេតបានប៉ុន្តែក្រោយនិយាយតតដល់គណៈពេលនេះវាយ Vicky ជួយនឹងការចាញ់ស៊ីយកការចូលទៅដល់នឹងចាប់តែ Vicky ចុចស្វាយអស់សាប់យកតែម្ដងគណៈពេលនេះ Feeling ចូលប៉ុន្តែ Soul ប្រាប់ប្រាយយកតែម្ដងទៅកាន់ Vicky នេះគ្មានល្អប៉ុន្តែជាមួយនឹងគេនេះតែយើងលេង
ើកដេមសាននៅធ្វើការនឹងវ៉ាយូជាមួយនឹងបូស៊ីគណៈពេលដែលយើងលើកទៅមើលសមាជិករបស់ស៊ីហ្សូនជាមកកាដកថយបន្ទាប់ពីទទួលបានវីគីប៉ុន្តែហ្វីលីកកណ្ដោយកណ្ដៃម្នាក់ឯងតែម្ដងជាមួយការចងជើងពីហ្វីលីកលោតចូលទៅដល់វ៉ៃទ្រប់ឈាមមកវ៉ៃអីផងប៉ុន្តែហ្វីលីកឯងគ្រោះថ្នាក់ដូចយ៉ាងអត់ចាំបានឆាតោគ្មានការបាត់បង់ដូចគ្នាដែរហ្វីលីកអ្នកតាអាចការរួចរួចបានគណៈសមាជិករបស់ស៊ីហ្សូននឹងវ៉ៃយូតាមនៅការលីកគ្នាប៉ុន្តែមានការបោះជាមួយនឹងស៊ីរបស់ការនោះប៉ុន្តែមានការត្រែកបាច់ចាំមកពីស្នារ៉ានៅវេទិកានេះបាច់ទៅទៀតជាមួយការលោតទីចាក់តទីនេះគ្នាប៉ុន្តែហ្វីលីកក៏បើកលីកចាំបាត់បង់ជាមួយរបស់ទីនេះកណ្ដាលជាអ្នកបន្តវិញណាជាមួយនឹង MP អត់មាន energy នៅវេទិកាចាក់បន្តទៀតទេគណៈពេលគាត់នឹងធ្វើការដោះថយទៅវ៉ៃឡុតបន្តពីយកបាន T2 ទៅនៅផ្លូវ Bottom Lane វ៉ាវជាមួយនឹងហ្គេមមួយនេះស៊ីស៊ុនកំពុងតែរុញឲ្យជាមួយនឹងឌីរ៉ូលីចាន់ចង់បែនជាមួយនឹងលីងរបស់គាត់នេះគ្នានៅហ្គេមបន្ទាប់តែឃីលតូននឹងដោះជាមួយនឹងការដេញវ៉ៃគេវ៉ៃមួយនេះមិនអាចវ៉ៃបានទេនៅតែមានការ turn to fight back មួយនេះគ្នាជាមួយនឹងការ free លោតទី1ទៅកាន់ស៊ីជូសុនអូអូដើម្បីចេញមកជាមួយនឹង main physical គេដូចជា main physical ដែលចេញមកពីស៊ីស៊ុនធំខ្លាំងមែនទែនបាទអញ្ចឹងឥឡូវយើងឃើញជាមួយនឹងហ្គេមឈីលរបស់លូលីតាតោះមានប្រយោជន៍ទេព្រោះដោយសារតែហ្គេមនេះមានឡង់អាប់បួនស្រាប់ហើយអី3ស្រាប់ហើយនៅពេលតែគេមានលីងមួយទៀតរត់តែចាញ់ជាមួយនឹង skill knock up របស់គេទៀតអញ្ចឹងគឺគាត់អត់តន់មានឈុតនៅក្នុងការយក roamer មួយនេះមកធ្វើជាអ្វីដែលធំនៅក្នុង team final ឡើយនោះទេសំខាន់ game មួយនេះ Cadenza ពេលដែលគាត់ចង់ប្រាប់ថាជួយ anti-tank ដើម្បីទៅកាន់ចំណេញគាត់ត្រូវតែធ្វើការពួននៅក្នុងព្រៃម្ខាងដើម្បីទៅកាន់ flicker មក combo ប៉ុន្តែស្របពេលនេះជួយនឹង Felix គាត់ផ្ដាច់តែបើកនេះដើម្បីទៅកាន់រំខានទៅកាន់ចំណេញលោកលេតាផាច់ថ្មីគេចង់លេងនេះសត្វអូអូទៅទៀតហើយបាទជួយនឹងកាត់ឌីវាយតែម្ដងបុកស៊ីអត់ខ្វល់ប្រាអាដមេតខមខ្លួនឯងសិនប៉ុន្តែឌឿងជ្រូលដេញគប់ជួយនឹងបុកស៊ីម្ដងចុះក្រោយបាត់ឲ្យបុកស៊ីវិគីឡោមតែជួយនឹងកាត់ទលាអត់ទៅពីរ៉ាណាពីកានិកគប់តទៀតទៅណោលីនសតជិតតិចប៉ូនីគ្រីនរិទ្ធិរ៉ាស៊ីស៊ីងរិទ្ធចាំមានការដោះថយទៅណោពីរ៉ាសាពីរ៉ាសាបាទអត់មេតបញ្ញាឲ្យព្រីកើចាប់ខប់មកជួយនឹងការសាប់យកជួយនឹងចាត់ដល់ទៅលើហ្វីលេជួយនឹងកាត់ឌីវាយជាមួយនឹងរ៉ាឡោមតែជួយនឹងកាត់ចាត់តទៀតនឹងគ្មានឯងថាបានសោសតជិតតិចជួយការដោះថយពីក្រោយទីមានការយកបាល់មកគេវិញពីស្នាឆាដូជាមួយនឹងអភិរិគីដេញបាល់ទៅទៀតប៉ុន្តែចូលអាចនឹងបន្តជួយនឹងការប្រាច់បានចូលជាមួយនឹងការចាត់ដល់ទៀតដូចគ្នាដែរយានាមិញបាត់បងជាមួយមួយរ៉ូតែដល់ PC យូស៊ុបជាមួយនឹងការវាយលឿនពេកបាទធីម5បង្កានមកជាមួយនឹងការបើកអត់បែប2 boxing ខ្ញុំគាត់ថាធីម5អំបាញ់មិញស៊ីយូស៊ុនគាត់រៀង aggressive ពេកនិយាយទៅគាត់ដោយសារគាត់ទទួលបានជាមួយនឹង lot បើសិនជាគាត់មានឱកាសនៅក្នុងការលាតរហូតដល់ទៅ7ឬ 8k goal សឹងតែថាមានបាទកាដេនសាដូចជាមិនហើយជាមួយនឹងការលោតជាន់ត្រូវមួយលោតចូលដល់វាយដៃរត់ទៀតអោស៊ីងស៊ីងស៊ីងចាំបានយកចាំបានជាមួយកាដេនសាឡំទៅជាមួយនឹង4ដាវប្រហារកាដេនសាចូលតែម្ដងទៀតអាយគីមាន ultimate វ៉ាវជាមួយនឹង Ambil the King ច្បាស់ខ្លាំងមែនទេជាមួយ Hero Link ធ្វើជាមានការដកអត្តស្ពិតច្រើនទៅលើ Hero នឹងតែគាត់នៅតែ timing ពេលសៀតតានឹង skill បានល្អដូចគ្នាផងដែរបាទជាមួយនឹង item 3 item នេះគឺនាំជាមួយនឹង MP the King ចាក់លោតគីតខលពេញណាពេញណីតែម្ដងបាទគាត់អញ្ចឹងអាចថា MP the King បើយើងមើលទៅអត់តន់ full item ទេទៅតែបាន3 4ប្រឡោះនឹងស្បែកជើងទេបាទ Flash Lord Despair Endless Battle ហើយជាមួយនឹង Berserker អត់តន់មានជាមួយនឹងអត្តស្ពិតទេបាទបើសិនជាគាត់ game នេះគាត់អាចនឹងចង់តែងជាមួយនឹងអត្តស្ពិតអត់អាចតែងជាមួយនឹង Demon Hunter ចង់តែងជាមួយនឹង Demon Hunter ឬ Demon Hunter ឬមួយក៏ Sea Harbor Hero Demon Hunter ឬមួយ Sea Harbor បាទប៉ុន្តែអាធីមរកគាត់នឹងធ្វើការចេញបន្តទីអានធ្វើការចេញជាមួយនឹង Great Dragon Spear បន្ថែមទៀតបើសិនជាគាត់ពិបាកនឹងការចាក់មួយដោដើម្បីធ្វើឲ្យឲ្យ low chip ប្រហែល 50% ទៅកាន់ VK បាទអញ្ចឹងទៅបីជាយ៉ាងណាក៏ដោយជាមួយនឹងការ complete early ដែលដាច់ kill ឥឡូវដាច់តែ4 kill ទេផ្ទុយទៅវិញ goal គាត់ដាច់ច្រើននេះគ្នា 2.2k goal game នេះទៅមានលំនឹង one little mistake អាចនឹង cost the game សម្រាប់ពួកគាត់នេះគ្នាប៉ុន្តែទៅបីជាយ៉ាងណាក៏ដោយជាមួយនឹងសមាជិក League of Legends គឺគាត់រងចាំអត់ជាមួយនឹងកំបុករបស់គាត់ late game ជាមួយថាតើ game នេះគេញាច់ណាតាមនេះយ៉ាងម៉េចដោយសារតែណាតាមគឺមាន purify ហើយមាន winner nature ការពារខ្លួនដូចគ្នាប៉ុន្តែជាមួយនឹង game នេះគឺមាន hero អស់ទៀតដូចគ្នាគឺជាមួយនឹង hero អស់ទៀតក៏មានដូចគ្នាផងដែរតែយើងក៏ដឹងដូចគ្នាជាមួយនឹង position នៃការលេងរបស់ពួកគាត់ដូចគ្នាអូអត់ទេកាត់តចាក់ស៊ីស៊ីដេញវាយត្រង់ skill របស់យើងជាមួយ Vicky Vicky អញគ្រូថាមកតែបើចុច spider បើកានិសែលបីដល់ Vicky តែមានការចាប់បានជុកដាក់ Vicky ណាបើយើងលើជាមួយនឹង IK គ្រូថាជាមួយការចាប់បានយកជាមួយនឹង MP វិញ IK ទៅការរួចទេប៉ុន្តែមានការចូលបានដល់ Vicky តែដល់2ស្នាពីលេងជាមួយនឹងការវាយបាន Vicky ក្រៅពី Shadow នៅក្រៅមានអ្នកចូលខ្លួនតែបាត់បង់ឡៃគ
គូបាត់ហើយប៉ុន្តែយកមិនដែនសាលើកសៀលដើម្បីការជួយតុបគណៈពេលជុំជុំសានជួយថ្វាយដើម្បីការនេះថ្វាយដាក់ជួយជុំដែនសាវិញគ្នាតែពីការលុចជួនតែដល់ពីលីនគណៈពេលមានការដល់ថយពីគ្នាណាអត់មានដើម្បីជាមួយទៅការតុបតុលជាមួយនឹងសូលដែលក៏ប្រផុសជាមួយនឹងណាតាន់ទេគណៈពេលលើកលែងហ្វីលីកដេញវាយយកបានមកគៀលប្រៃយកជាមួយនឹងលីនពីណាតារបស់សូលចាដោនៅធ្វើការយូយូពីនឹងទៅដល់តែពីការនេះថ្វាយជាមួយចាដោចាដោអាចគ្រូតាមណាគណៈពេលគាត់ទៅអាចធ្វើការដល់ថយបនក៏ទិញពេលវេលាសម្រាប់វីគីធ្វើការ response មកជាមួយនឹង IK ដែរបាទជាមួយនឹងញៀនទី6ចាំរៀបរៀងចូលឆៃស្មើបានឃើញបាទជាមួយនឹង team fight ដូចគ្នាផងដែរប៉ុន្តែយ៉ាងណាវិញជាមួយនឹង game fight មានជា team fight មួយដែរទីរលីចាំមិនដឹងស្មាននឹងមាននោះទេបាទអាមីងសូត្រចិត្តខាងតែម្ដងមុននឹងនេះគ្នាគណៈពេលមកឲ្យលឹងមុនអត់មានអ្នកគេចូលខ្លួននេះដៃគូខ្ញុំមានអ្នកចូលខ្លួនហើយប៉ុន្តែគេមើល shadow នេះលោឈៀមមែនទេជាមួយនឹងគេនឹងចាប់ពី LP យកបានជាមួយ shadow មកគេនឹងទៅអោស៊ីងស៊ីងស៊ីងនឹងចាប់យកបានជាមួយកាប់ដៃបានជាមួយនឹងវីគីទៀតអាយគីអាចជាមួយតរបីណាជាមួយការបើកនេះផងតោងស្បៃផងដេញវាយជាមួយនឹង2 hero របស់សមាជិកនេះរលចាំតែមានការដល់ថយពីសិនគណៈពេលគាត់ focus យកជាមួយនឹងវត្តមានឡតគណៈពេលយើងមើល minion T3 ក៏ប៊ីនឹងបុក T3 របស់ Cuzun បាត់ដែរបាទចាំមិនសិនថាយើងមើលទៅការវាយ team fight របស់ខាង Cuzun លើកនេះគឺល្អខ្លាំងមែនទែនបូករួមដោយសារមិញហ្នឹងគឺវីគីគឺគាត់គប់ជាមួយនឹង ultimate មកអត់ត្រូវបើសិនជាវីគីគាត់គប់ជាមួយនឹង ultimate ត្រូវអាហ្នឹងអាចមានភាគរយនៅក្នុងការវាយតដៃជាមួយនឹង Cuzun បាទវីគីដោយអត់ទាន់ចេញមាន launcher ណាបាទយ៉ាងណាមិញក៏កំពុងគិតច្រើននេះគ្នាព្រោះតែ3 launcher ទប់បានតែ link កាន all in ជាមួយនឹងគាត់នេះគ្នាបាទយ៉ាងណាមិញយើងក៏លេងដើម្បីជាមួយ deploy មានការបោកយកតែម្ដងខ្នាតពេលបោកស៊ីសុំតោកស្បាយទៅមួយដើម្បីតែការ prank ដើម្បីតែការ knock out តែម្ដងខ្នាតពេលនេះគ្នាគាត់យកបាន T3 deploy មានលោកចាយកដល់ពីលីនក្រាប់ពីលីនអញគ្រោះថាបានដែរដល់ថយអានទៅបរាជាមកចុះដល់នេះវាយតែម្ដងខ្នាតពេលនេះអ្នកការលើកទៅជាមួយនឹងអាចគាត់យកបានជាមួយនឹងគ្នាទៅដល់ស៊ីងស៊ីងដេញវាយតែវីគីដល់ថយនេះតែមានការបាច់ទៀតសត្វដល់ពីស្នាណាតារបស់ដល់ចាយជំនះ get the big battle see you soon my g បាទអញ្ចឹងយើងក៏បានឃើញដែរនៅក្នុងហ្គេមទី2មួយនេះបាទជាមូលហេតុដែរ Cat God បាទឲ្យ MP The King មកលេងជាមួយនឹង Link បាទព្រោះដោយសារយើងបានឃើញអត់មាន Hero ណាដែលចាប់ជាមួយនឹង Link ទេ